Hello Hello guys and girls ឥឡូវយើងដល់កោះតាគៀវអូស្ងាត់ជ្រងំគឺភ្ញៀវទេសចរមានតែ3នាក់ហ្នឹងគាត់តែម្ដងម៉ៅមកកោះហ្នឹងហ្មងអាហ្នឹងគេហៅថា personal ដើរលេងសហរៀងកដាំបាយបានទេប៉ុណ្ណឹងម្ហូបរបស់យើងមានផ្សិត1កំប៉ុងសាច់3កញ្ចប់គុកគ្រូប្លាមមានរ៉ូឌីយើងមានស្ករយើងមានបាល់ yes yes ចាន់ហើយយោខំមានទៀត mini nhà marshmallow that's một tỏi yeah the best moment ក្រុមឆ្មាំងវិឃាតឆ្មាំងស្យាអានឹងរបិចគួរyes ឬពូមកផ្លូវchunky
có thể chứ là đôi đầm mày